ថ្ងៃទី9ខែធ្នូឆ្នាំ2019នៅសាលាខេត្តពោធិ៍សាត់មានធ្វើពិធីប្រកាសតែងតាំងប្រធានអនុប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់ក្រុមអធិបតីភាពអាដាមសោមសូរីដាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងអាដាមបណ្ឌិតម៉ាធុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ព្រមទាំងមានការចូលរួមពីតំណាងមន្ទីរអង្គភាពនានាអភិបាលក្រុងស្រុកនិងមេឃុំចៅសង្កាត់មួយចំនួនទៀតអាដាមម៉ាធុននបានវិតម្លៃខ្ពស់ប្រកបដោយសុធិតិនិយមចំពោះស្មារតីដឹកនាំគ្រប់គ្រងរបស់លោកផាន់វ៉ាន់សិតនិងលោកអែមភូរីបតអតីតប្រធានអនុប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់ដែលបានលះបង់កម្លាំងកាយចិត្តខិតខំបំពេញភារកិច្ចក្នុងការទទួលខុសត្រូវខ្ពស់មានកិច្ចសហការល្អជាមួយគណៈបកនយោបាយអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានធ្វើឲ្យការបោះឆ្នោតគ្រប់អាណត្តិប្រព្រឹត្តទៅដោយរលូនឯអធិរាជចាត់ទុកការលះបង់និងការខិតខំប្រឹងប្រែងនេះគឺជាគំរូវីរភាពដ៏ឧត្តមឧត្តមសម្រាប់ប្អូនប្អូននិងក្មួយៗចំនួនក្រោយដែលជាអ្នកបន្តវេនរៀនសូត្រតាមសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ468 469កជបសសរចុះថ្ងៃទី4ខែធ្នូឆ្នាំ2019បានសម្រេចតែងតាំងលោកគីចាន់សុផលជាប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់និងលោកប៊ុនចន្ទរាជាអនុប្រធានចំណែកលោកផាន់វ៉ាន់សិតនិងលោកអែមភូរីបតអតីតប្រធានអនុប្រធានអចលនិវត្តត្រូវតែងតាំងជាជំនួយការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យប្រចាំការនៅលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់បន្ទាប់ពីពិធីប្រកាសសេចក្តីសម្រេចនិងត្រារួចមកលោកគីចាន់សុផលប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់បានឡើងប្រាជ្ញាចិត្តអនុវត្តឲ្យបានមឹងម៉ាត់នៅរដ្ឋធម្មនុញ្ញច្បាប់លិខិតបទដ្ឋានគតិយុត្តនិងគោលការណ៍ណែនាំរបស់គជបគោរពគំត្រូលនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅកម្មវិធីកំណត់ទម្រង់ការបោះឆ្នោតរចនាសម្ព័ន្ធនៃអគ្គលេខាធិការដ្ឋានលុបបំបាត់រូបតិភាពអសកម្មទាំងឡាយដែលកើតមានបង្កើតកិច្ចសហប្រតិបត្តិការជាមួយសមាជិកទាំងអស់នៅក្នុងលេខាធិការដ្ឋានអញ្ញាធរគ្រប់លំដាប់ថ្នាក់ដើម្បីលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតនៅកម្ពុជាមានមតិសំណេះសំណាលក្នុងឱកាសនោះឯកឧត្តមសោមសូរីដាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានប្រសាសន៍ថានេះជាលើកទី1ហើយដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតធ្វើពិធីប្រកាសដាក់ឲ្យបញ្ចប់មុខតំណែងប្រធាននិងអនុប្រធានលេខាធិការដ្ឋានរដ្ឋាភិបាលខេត្តរៀបចំការបោះឆ្នោតដោយសារការដល់អាយុចូលនិវត្តន៍របស់ពួកគាត់ហើយបានធ្វើការតែងតាំងប្រធានអនុប្រធានថ្មីចំនួនព្រោះថានៅមុនឆ្នាំ2016មន្ត្រីបុគ្គលិកបម្រើការងារនៅអគ្គលេខាធិការដ្ឋានកជបនិងនៅលេខាធិការដ្ឋានរដ្ឋាភិបាលខេត្តរៀបចំការបោះឆ្នោតគឺសុទ្ធតែជាមន្ត្រីកិច្ចសន្យាទាំងអស់ហើយទើបតែត្រូវបានធ្វើសមាហរណកម្មចូលក្នុងលក្ខន្តិកៈដោយឡែកនៃក្របខ័ណ្ឌមន្ត្រីរាជការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឆ្នាំ2016កន្លងមកនេះអាយដាមបន្តទៀតថាចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍របស់ពួកគាត់ត្រូវបានរក្សាទុកជាធនធានមនុស្សតាមរយៈការតែងតាំងជាជំនួយការប្រចាំការនៅតាមបណ្ដាលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តនីមួយៗអាយដាមបានផ្ដាំផ្ញើដល់ប្រធានអនុប្រធានដែលទើបតែតែងតាំងថ្មីនេះលើកកម្ពស់សមត្ថភាពបំពេញការងាររបស់ខ្លួនប្រកបដោយវិជ្ជាជីវៈស្របតាមច្បាប់ស្ដីពីការបោះឆ្នោតដោយតម្កល់ផលប្រយោជន៍ជាតិជាធំ។